ដល់ឡៃនេះវិញអាយដាមទេសរដ្ឋមន្ត្រីលីធុចអនុប្រធានទី1អាញាធូមីនបានមានប្រសាសន៍ឲ្យដឹងថាវិស័យសកម្មភាពមីននៅកម្ពុជាបានឈានដល់របត់មួយនៃការគ្រប់គ្រងព័ត៌មានតាមរយៈការប្រើប្រាស់និងអភិវឌ្ឍបច្ចេកវិទ្យាព័ត៌មានថ្មីដែលជាផ្នែកមួយយ៉ាងសំខាន់សម្រាប់ការគ្រប់គ្រងទិន្នន័យនៃវិស័យសកម្មភាពមីននៅកម្ពុជាប្រកបដោយប្រសិទ្ធភាពខ្ពស់ក្នុងសតវត្សទី21 ថ្លែងនៅព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2020ក្នុងពិធីចុះហត្ថលេខាលើអនុស្សរណៈនៃការយកយល់គ្នាស្ដីពីប្រសិទ្ធភាពនៃការគ្រប់គ្រងព័ត៌មានប្រតិបត្តិការនៅទីវាលក្រោមជំនួយឧបត្ថម្ភគ្រប់គ្រងដោយកម្មវិធីអភិវឌ្ឍនិងស្រាវជ្រាវការបោះសម្អាតមីនមនុស្សធម៌ Humanitarian Demining Research and Development Program HDR&D របស់សហរដ្ឋអាមេរិករវាងអាយដាមព្រំសុភមង្គលអគ្គលេខាធិការអាញាធូមីននិងអង្គការ Mine Advisory Group ហៅកាត់ថា MAG តំណាងដោយលោកសេតថូហ្វាអាយដាមលីធុចវិញគឺបានលើកឡើងថាអាញាធូមីនដែលជាសេនាធិការឲ្យរាជរដ្ឋាភិបាលកម្ពុជាផ្នែកវិស័យសកម្មភាពមីននិងបន្តគាំទ្រនិងផ្ដល់នូវកិច្ចសហប្រតិបត្តិការដល់គ្រប់ប្រតិបត្តិការបោះសម្អាតមីនជាតិនិងអន្តរជាតិ ដើម្បីធានាឲ្យការរៀបចំផែនការសកម្មភាពមីនទទួលបានជោគជ័យនិងស្របតាមផែនការយុទ្ធសាស្ត្រជាតិសកម្មភាពមីន2018-2025គឺកម្ពុជាគ្មានមីនឆ្នាំ2025អាយដាមទេសរដ្ឋមន្ត្រីបន្តទីថាការធ្វើឲ្យប្រសើរឡើងនៅប្រព័ន្ធគ្រប់គ្រងបច្ចេកវិទ្យាព័ត៌មានវិទ្យា ចាវិស័យមីននៅទូទាំងប្រទេសគឺជាកត្តាដ៏ចាំបាច់មួយដែលយើងទាំងអស់គ្នាត្រូវយកចិត្តទុកដាក់និងគិតគូរឲ្យបានទាន់ពេលវេលាដើម្បីឆ្លើយតបនៅតម្រូវការរបស់គ្រប់ភាគីពាក់ព័ន្ធទាំងអស់ដែលអាចទាញយកនិងប្រើប្រាស់នៅព័ត៌មានប្រកបដោយគុណភាពនិងសុក្រិតភាពស្របតាមទំនើបនីយកម្មនៃបច្ចេកវិទ្យាព័ត៌មានបច្ចុប្បន្ន អាយដាមទេសរដ្ឋមន្ត្រីបញ្ជាក់បន្ថែមថាការចូលរួមចំណែកលើកដំបូងរបស់កម្មវិធី HDR&D របស់សហរដ្ឋអាមេរិកតាមរយៈអង្គការ MAG នេះនឹងជួយពង្រឹងសមត្ថភាពបន្ថែមទៀតដល់មន្ត្រីបុគ្គលិកនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិរបស់អាញាធិបតេយ្យទូទាំង23រាជធានីខេត្តដែលអាចប្រមូលនៅទិន្នន័យបានលឿនជាងមុននិងអាចរាយការណ៍មកកាន់អាញាធិបតេយ្យមានបានទាន់ពេលវេលាថ្លែងនៅក្នុងកម្មវិធីនោះលោកឆាថលហ្វាមានសេចក្តី រីករាយនឹងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះអាយដាមទេសរដ្ឋមន្ត្រីលីធុចដែលបានផ្ដល់នូវកិច្ចសហប្រតិបត្តិការអនុញ្ញាតឲ្យ HDR&D និងអង្គការ MAG ចូលរួមនៅក្នុងវិស័យសកម្មភាពមីនមនុស្សធម៌នៅកម្ពុជានិងបានផ្ដល់នូវការគាំទ្រការគ្រប់គ្រងព័ត៌មានប្រតិបត្តិការនៅទីវាលហើយលោកឆាថលហ្វាមានសង្ឃឹមថា តាមរយៈបច្ចេកវិទ្យាថ្មីនេះវិស័យមីននៅកម្ពុជានឹងទទួលបានជោគជ័យផ្ដល់នូវលទ្ធភាពងាយស្រួលក្នុងការប្រើប្រាស់និងទាន់ពេលវេលាទៅដល់គ្រប់ភាគីពាក់ព័ន្ធទាំងអស់